សូមរាប់អានចំពោះញាតិញោមពុទ្ធបរិស័ទដែលបានទស្សនាតាមរយៈវីដេអូនេះនេះគឺជាការធ្វើដំណើរនាំយកទេយ្យទានទេយ្យវត្ថុរបស់វត្តប្រាសាទនាងខ្មៅវត្តជុពលឺត្រៃរតដើម្បីយកទៅជូនដល់ញោមស្រីម្នាក់ដែលរស់នៅភូមិព្រៃរបងឃុំព្រៃផ្ដៅស្រុកព្រៃកបាសខេត្តតាកែវដែលគាត់មានជីវភាពក្រីក្រខ្វះខាតហើយកត្តាជីវភាពគាត់គឺមានភាពលំបាកបានបង្ហាញតាមរយៈខ្សែវីដេអូនេះទាំងស្រុងហើយនេះគឺជាប្រសងក្រុមការងារវត្ថុពលឺត្រៃរតដែលតំណាងបឋមវិជ្ជាជួនកកដាប្រសងខៀភិរតផុនវុធីដើម្បីនាំយកនៅតយទានតៃវត្ថុមានកទឹកត្រីទឹកស៊ីអ៊ូត្រីខជាដើមនេះនឹងបច្ច័យដើម្បីរួមចំណែកកាត់បន្ថយការលំបាករបស់ញោមស្រីបានមួយគ្រាណាហើយសូមទស្សនាវីដេអូទាំងស្រុងដូចតទៅតាមមុនតែគន់ដេកពីប្រវត្តិតាមមុនទៅពីទៅពីលើមួយដឹងផ្លេកទៅដល់ណាទៅចូលហោងចាក់អត់អីមិនបាទតាបាយជីអូបាយណាប៉ិនមួយនេះផ្ទះនឹងជៀកនេះដែរមកជិតនេះនោះទៅបាត់ណាណាណាភូមិការកាត់ឡងនេះតាមផ្ទះឯងរឿងប៉ុនវាសល់តាមក្រោយឯងណាទេគាត់ថាអូហើយលោកកាន់ឯងមកដល់សក់ភូមិបងប្អូនក្មួយបបួលដល់បងចេះសិនមកគិតថាទី1មិនមិនឲ្យសុខភាពល្អសិនអាហ្នឹងវាជាបញ្ហាធំហ៎ក៏ទី1គឺសុខភាពមិនមិនយើងថែការសុខភាពបានលោកកាន់ណាយើងមានជំងឺស្អែកការបាត់ងប់ហ្នឹងបាទគណៈជួយបានប៉ុណ្ណឹងយើងថាអស់អីអស់ទៅបានធ្វើមនុស្សជាតបុតហ្នឹងគឺវាសិនប៉ុណ្ណាបាទហៅប្រាថ្នាអតិទេមនុស្សហ្នឹងបាទបាទគឺតាគណាជឿឃើញបានប៉ុណ្ណឹងយើងសប្បាយនឹងប៉ុនយើងប៉ុណ្ណឹងគណាមើលគណាកាត់គាត់បែកឃ្លាមមកហើយនឹងជួយមកគណាជួយពូគណាពូជួយយ៉ាងណាអាស្មារភាពនឹងតំណាងលោកដើម្បីនាំយកបច្ច័យយកទៅជួយអញ្ចឹងខ្ញុំទទួលទៅនេះជាទឹកចិត្តរបស់លោកតើណាទៅឡើងថ្ងៃឯងលោកដល់ទៅយកទៅលោកណាវាអត់ទេនេះជាទឹកចិត្តរបស់លោកណាខ្ញុំណាអស់លោកឯងអូហ្នឹងហើយឥឡូវខ្ញុំទទួលហើយទុកប្រើប្រាស់ទៅសម្រាប់ប្រសាសម្រាប់ចង់ខ្ញុំមើលសុខភាពពេលឈឺពេលកាត់អីវាមិនច្រើនទេតែទួចប៉ុន្តែជាទឹកចិត្តរបស់លោកណាខ្ញុំគណាតំជូនពរដល់ដឹកគុំគ្រប់អង្គតំគុំគុំគុំហ្នឹងហើយដឹកនាំណាខ្ញុំតណែបាទអញ្ចឹងមានព្រះអង្គគ្រូជួនកក្តាព្រះអង្គគ្រូផលវិធីព្រោះលោកបកគលកច្ចាងនេះសម្រាប់ផ្សាចាត់ចែងអញ្ចឹងណាពេលដែលជួបគុកគុំត្រៃក្រនេះមានទទួលពរបដិជនគ្រូព្រះអង្គទាំងមានប្រជាជនយឺនយើងមានសុខភាពមាំមួនព្រះអង្គសម្រាប់អ្វីបានសម្រាប់ទួតសេចក្តីព្រះអង្គបងណាសុខនឹងសុខចម្រើនអស់គ្នាទេណាសាធុសាធុកណាក៏ចាំគាត់អាចមកឲ្យខ្ញុំទុកឲ្យគាត់ខ្ញុំឡើងអានរបស់គាត់ណាក់ទូនទៅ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 
តាមគូតាមហើយកុំបកកាយអីនិយាយចាំធ្វើអីទៀតទៅធ្វើទៅកុំបកកាយចាខាមកយកមិនដល់គាត់ចាក់មកឆ្កែនឹងទៅព្រួយបណ្ដាទាំងឡាយកុំអោយស្អាតទៀតដល់ស្អាតវិញស្អាតទេមិនមានអត់មានឯងបាំងទៅនេះហ្នឹងស្អាតញោមនៅផ្នល់ដឹងនោះផ្ទះគាត់អីនៅអីផ្ទះគាត់សើសាំងសៃសុតចឹងទាំងជាងទាំងអីហ្នឹងហើយស្មាតទិញកណាត់បាំងទៅដល់បានកាត់ទៅថយបានកាត់ថយចង់ទិញមក